បាទសួស្តីបងម៉ែបងហើយថ្ងៃនេះដែរឆ្នេរលោមតោមទឹកយីខ្ញុំចង់បង្ហាញតោមទឹកមានម្លាយល្អធូរថ្លៃស៊ីសាបាទហើយថ្ងៃនេះដែរខ្ញុំបាទក៏មានតោមគ្រឿងទៀតហើយមកជូនបងប្អូនគឺតោម៉ាក Honda Trim Series ឆ្នាំ2014បាទមកចំពោះតម្លៃវិញខ្ញុំបាទក៏មានដាក់ខាងមួយក្រោយតោបាទហើយបងសិនបងម៉ែបងអូនមានម្ដងចង់ទិញសូមជួយរួលឡើងទំនាក់ទំនងទៅកាន់ចាំតោតតដែលមានលេខទូរស័ព្ទនៅខាងក្រៅវីដេអូបាទបញ្ចំពោះទីតាំងវិញខ្ញុំបាទក៏មាននៅខាងក្រៅវីដេអូនេះបាទបញ្ចំពោះសិនម៉ូតូនេះវិញនៅស្អាតល្អថ្មីមិនទាន់អស់រើហើយជាភេមតូមានពន្ធត្រឹមត្រូវបាទបាទបងប្អូនមានចម្ងល់អាចខមមិននៅខាងក្រៅវីដេអូនេះផ្ទាល់ឬក៏សាកសួរព័ត៌មានថែមតាមរយៈ Facebook Page របស់ខ្ញុំបាទដែលមាននៅខាងមួយក្រៅវីដេអូបាទហើយបើសិនពុកម៉ែបងប្អូនមានម្ដងចង់លក់អចលនទ្រព្យរូបភេទដូចជាម៉ូតូឡានអាចតាក់ទងខ្ញុំបានតាមរយៈ Facebook Page របស់ខ្ញុំបាទដែលមាននៅខាងមួយក្រៅវីដេអូបាទសម្រាប់អ្នកថ្មីជួយចុច Subscribe ជួយចុច Like ជួយចុចកណ្ដឹងដើម្បីបានព័ត៌មានថែមពីម៉ូតូមកទឹកបាទបាទជាចុងក្រោយខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនដែលយើងគាំទ្រនៅឆានែលលោកម៉ូតូមកទឹករបស់ខ្ញុំបាទ